កូនប្រព្អពេញគំលោះទៅហើយស្រស់មាសសកសភានៅតែខ្មែងលហោស្រស់ស្អាតខ្លាំងស្លៀកសម្លៀកបំពាក់ឈុតមួយនេះបងប្អូនជាទីគោរពរាប់អានបានន័យយកអំពីអ្នកនាងមាសសកសភាពុកម៉ែបងប្អូនលោកតាលោកយាយប្រកាសជាបានជ្រាបជាមិនខានទេជាតារាជំនាញសម្ដែងផ្អែមស្រតុនដែលធ្លាប់តែបម្រើវិស័យចក្រជំនៃអារម្មណ៍ពុកម៉ែបងប្អូនឲ្យមានភាពរីករាយជាមួយនឹងសមត្ថភាពនឹងទេពកោសលរបស់នាងនៅពេលខាងមុខទៅតោះនៅពេល ច벌មានសុកសុភានាងមិនតន់បានបង្ហាញអំពីភាពជោគជ័យជាមួយនឹងវិស័យចំនួនមួយណាប៉ុន្តែនាងជោគជ័យខ្លាំងនៅលើវិស័យជីវិតឯកជននិងជាតារាចម្រៀង ពពពេញដោយសមត្ថភាពនិងទេពកោសលនឹងទទួលបានការស្រឡាញ់គាំទ្រយ៉ាងខ្លាំងនៅក្នុងពេលខាងមុខទៅដែលស្ទើរតែនឹកស្មានមិនដល់ដែលមានការកោតសរសើរប្រ ող ប្រ ող គ្នាថាមានសុខសភាជាតារាជំនាញខ្មែរម្នាក់ពពពេញដោយសមត្ថភាពនិងទេពកោសលដូចក្នុងកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀត ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់បាទនាយកអំពីមានសកសភីដំណងជាពុកម៉ែបងប្អូនបានជ្រាបហើយ គឺជាតារាចម្រៀងម្នាក់ប្រកបដោយសមត្ថភាពនឹងទេពកោសលមានសម្លេងស្រទន់ទទួលបាននឹងការគ្រប់គ្រងខ្លាំងនៅក្នុងពេលកន្លងទៅជាការប៉ុណ្ណាដែលប្រិយមិត្តបានដឹងហើយថាតារាចម្រៀងសម្លេងផ្អែមល្បីឈ្មោះគឺអ្នកនាងមីសុខសុភាដែលបានបោះចំហ៊ានឈានចូលទៅក្នុងវិថីសិល្បៈមកច្រើនឆ្នាំហើយតាមរយៈបទចម្រៀងល្បីល្បីរបស់អ្នកនាងជាច្រើនបទមិនថាតែបទបែបមនុស្សចេតនាញាក់កន្ត្រាក់អារម្មណ៍នឹងសម័យនោះ ទេនឹងបូរាណនុឡាយគឺសុតតែពីរូបពីរួទទួលបាននឹងការគ្រប់ត្រួតយ៉ាងខ្លាំងច្រើនសន្តិសុខសន្តិភាពអំពីសម្ណាក់ម៉ែជុនមិនថាតែក្មេងចាប់រស់ស្រីនុឡាយគឺសុតសឹងតែស្គាល់យ៉ាងច្បាស់អំពីសមត្ថភាពរបស់នាងចេះស្ដែងផងដែរនូមានសក្កិសិទ្ធិនឹងស្វាមីបានៀបការសាងគ្រូសាជាមួយគ្នាជាច្រើនឆ្នាំតាមមកហើយថែមទាំងមានកូនប្រុសម្នាក់ដែលកំពុងតែ ខំពេញកំលោះបាត់ទៅហើយនៅក្នុងនោះផងដែរតើបតែបញ្ជូនទៅរៀននៅបរទេសកាលពីពេលថ្មីថ្មីនេះដែលលោកទៀតសោតខណៈដែលកូនប្រុស THOM ពេញកំលោះតហើយនូអាយុក្បែរ40អ្នកនាងមានសក្កៈភាគឺនៅតែស្អាតនៅតែ cute និងជាមួយនឹងឈុតសំលៀកបំពាក់ពណ៌ទឹកបេកប៉ောင်းស្មានិងឈុតខ្លាំង ជាពិសេសក្មេងមួយចំនួនសមខ្មាស់តែម្ដងដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងតារាស្រីដែលមានវ័យចំណាស់រូបនេះយ៉ាងណាក៏ដោយជាមួយនឹងសមត្ថភាពនិងទេពកោសលបាននិយាយទៅពួកម៉ែបងប្អូនប្រកាសជាបានជ្រៀមជាមួយនឹងមាសសកសភាដែលនៅពេលបច្ចុប្បន្ននេះកំពុងតែខ្លាយទៅជាមេដាម្ដនៈប្រកបដោយភាពជោគជ័យនៅលើខ្សែជីវិតឯកជនដោយជំនឿព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីន អ្នកថ្មីថ្មីបន្តតាមទៀតសូម subscribe នឹង like